សូមគោរពបាទអញ្ញាតបាទជម្រាបសួរបាទដល់ពុកម៉ែបងប្អូនបាទទាំងអស់បាទដែលតាមដានប្រភេទគោយន្តកងក្រោយនេះបាទគ្រឿងនេះបាទគឺអែមមែនតើបាទគឺគាត់តម្លៃទុកថ្មីទាំងអស់តែម្ដងបាទតម្លៃក្បាលមកវិញយកថ្មីបាទបបកទៀតថ្មីបាទថ្មីទាំងអស់ឡាងបាទមិនពុតបាទគាត់កំឡងអស់បាទកំឡងទៅបោលបាទបោលបាទចាក់គាត់បាទតែលើតែលើដូចមួយ2រហូតដល់លើ5យ៉ាយ៉ែបាទតែគឺបាទប្រើជាបាទចំណែកប៉ុងប៉ុងវីប្រូបាទ6តកេបាទប៉ុងប៉ុងធំធំដៅចំណែកសាច់ត្រង់នេះគឺប្រវែង3ម៉ែត្រ70បាទទទឹង1ម៉ែត្រ15បាទយាយខាងទីក្រោយបាទគឺស្អាតបាទសាច់ថ្មីបាទមកចាប់ទីចាប់ស្អាតមែនទែនថ្មីបាទថ្មីដល់ស្អាតបាទព្រៃគាត់តែម្ដងដល់ទីធំបាទតែទៅខាងតាមទូកបាទតាមទូកវិញស្រុកជាមួយជាងដែរហើយខ្នង325បាទ16ដល់ប្រូទេតែ បីដងចេះមើលបាទគាត់ថារៀបពី3ដងចេះហើយបាទចំណែកអបលេខបាទអបលេខគឺអបលេខទីតោនដែរបងប្អូនបាទអបលេខអបលេខទីតោនអបលេខធំបាទទៅជាមួយទៅសំបុកប៉ុកបាទប៉ុកនេះក៏ធំគ្នាបាទប្រាំងទៀតបាទស្អាតតែម្ដងបាទពុកម៉ែបងប្អូនបាទមានចំណាប់អារម្មណ៍បាទឬក៏ចង់កំងប្រភេទគោយន្តប៉ុងក្រោយនេះបាទអាចតំណាក់តំណងបាទមកជាងបាទតាមរយៈលេខទូរស័ព្ទ088 95 34 241បាទតាំងយើងខ្ញុំស្ថិតនៅភូមិក្រៀនដែរភូមិទ្រាស្រុកតាគូខេត្តកំពង់ធំពុកម៉ែបងប្អូនបាទចង់ជាក់ច្បាស់បាទអាចតំណាក់តំណងបាទមកជាងបានបាទតាមរយៈលេខទូរស័ព្ទបាទនៅខាងក្រោមបាទនេះជាជាវគ្គហ្នឹងគឺដាក់ធំធំបាទជាធំធំធំល្អណាស់ចូលដាក់ជាធំចឹងងាយនឹងបាក់ដល់វាធំបាទស្អាតមើលទៅស្អាតមែនទែនបាទមានបូលមានអីស្លាច់បាទអានេះភ្លៀងមកស្រួលបាទខ្លាច់ភ័យរឿងខ្លាច់ទៅទឹកភ្លៀងអីបាទព្រោះតបូលស្អាតបាទធ្វើមកចិត្តឲ្យគាត់តែម្ដងស្អាតបាទចាស់គាត់គាត់ស្រឡាញ់រត់តែស្អាតទេបាទអញ្ចឹងលេងគាត់មកស្អាតតែម្ដងបាទនិយាយមកខាងនេះបាទខាងនេះគឺតឡើងបាទខាងនេះ3ម៉ែត្រ8បាទ3ម៉ែត្រ8ទៅតឹង1ម៉ែត្រ6ម៉ែត្រ65ដូចគ្នាបាទចំណែកប៉ោងគឺប៉ោង5តកេទេបាទផតធូបាទប៉ោងប៉ោង5តកេប៉ោង1តោនកន្លះបាទរៀបទៅទៀសដូចគ្នាបាទក្រុមការងារបាទគាត់កំពុងតែចាប់ចែងបាទកុំភ្លេចពុកម៉ែបងប្អូនបាទមានចំណាប់អារម្មណ៍បាទឬក៏បងជាងជាងបាទចង់កំងអីវ៉ាន់ដូចជាប៉ោងប្រអប់លេខបាទអាចមានបានបាទអរគុណច្រើនបាទជម្រាបលា។